អូយមហារណារបស់នេះហារណាយ៉ាងដឹងយីមែនឈុំមកគេឡើងផាឈុំមកឡើងផាអ្នកដល់គ្នាឃើញខ្ញុំទៅឲ្យគេណាបកហុំចឹងហ្នឹងតែមើលបាល់ហ្នឹងគឺខ្ញុំមកតាំងសូឡានៅក្នុងក្រីជាមួយនឹងក្រុមហ៊ុនឯងដល់ខ្ញុំអត់ដែរមកអត់ធ្វើអីចឹងហើយវាតែលើកដបងស្វ័យចិត្តមែនតើជួយដល់មួយចិត្តយើងជាចំណែកមួយទូចទូចចឹងណាគេគាត់ថាគាត់ជួយជួយច្រើនមែនតើជួយធ្វើអីជួយជួយឈោផ្ដល់កម្លាំងចិត្តដល់ពួកខ្ញុំអ្នកគ្នាខ្ញុំទៅជីកដីដាំបកោសិនអាយ៉ាពុំអីតាក់មកតាមមកបន្ថែមបើក្បាលវីដេអូមកគឺយើងធ្វើដំណើរមកភ្នំកលែងតាគ្នាហើយយប់មិញនឹងខ្ញុំដេកឡើងយប់ជ្រៅហ្មងណានិយាយទៅដេកតាមឡានរហូតហ្មងហើយថ្ងៃនេះដែរគឺយើងមានភារកិច្ចសំខាន់មួយតាគ្នាដោយសារថ្ងៃនេះដែរខ្ញុំជាមួយនឹងក្រុមការងារភេសជ្ជៈ Idol ពួកយើងធ្វើដំណើរមកតំបន់រមណីយដ្ឋានភ្នំកលែងដែលស្ថិតក្នុងភូមិអន្លង់ធំឃុំខ្នងភ្នំស្រុកស្វាយលើខេត្តសៀមរាបដើម្បីដំឡើងមកកោផ្លើសូឡាដែលនៅក្នុងថ្ងៃទី9ខែកញ្ញាឆ្នាំ2024ក្នុងកម្មវិធី Idol Super Day រដូវកាលទី3ដែលមានទាំងប្រជាពលរដ្ឋនៅបកសំខាន់សំខាន់តំណាងឲ្យបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់រមណីយដ្ឋានភ្នំកលែងដែលក្រុមហ៊ុន Idol បានអញ្ជើញពួកគាត់មកចូលរួមកម្មវិធីនេះផងដែរដើម្បីកោះកវើកំពង់យកប្រាក់រង្វាន់យកទៅអភិវឌ្ឍនៅតំបន់រមណីយដ្ឋានភ្នំកលែងបន្ថែមពីនេះទៀតគឺក្រុមហ៊ុន Idol បានបន្ថែមទឹកប្រាក់សម្រាប់ស្ថាបដំឡើងអំពូលសូឡាបង្ក្រាប40ដើមវ៉ាវចាប្រកាសណាស់គឺខ្ញុំមកជួយបងបងក្រុមការងារមែនមកជួយទេគឺមកផ្ទើសហ្មងនេះឥឡូវបងបងគាត់បរិញ្ញខ្ញុំចឹងណាដើម្បីខ្ញុំសាក់ធ្វើមើលគាត់ថាមិនទេបានហើយតែមួយនឹងបានហើយព្រោះថាគាត់មូននឹងគឺលងយូរមកដល់ឲ្យចុះកន្លះម៉ោងហើយនេះគឺជាផ្ទាំង Idol ឡាទីចាគឺមានមកភ័ក្រខ្ញុំមកតាមក្រោយទៀតហើយជាមួយនឹងបងបងម៉ងហេពួកគាត់មកចូលរួមដែរចឹងណាអ្នកនាងហត់ណាស់ចឹងសូមផឹក Idol មួយសិនផឹកឲ្យឡងស្រស់ស្រាយមកសំខាន់នឹងផ្អែមត្រជាក់ចិត្តមានកម្លាំងធ្វើការទៀតហើយពេលចឹងថ្ងៃនេះពួកខ្ញុំសហការគ្នាបានល្អមែនតែនហ្មងនេះអំពូលសូឡារបស់យើងជួយគ្នាទៅឡើងចឹងណាសម្រាប់បងបងប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិអន្លង់ធំឃុំខ្នងភ្នំនិយាយទៅបងបងប្រជាពលរដ្ឋគឺសប្បាយចិត្តខ្លាំងមែនតែនហ្មងដោយមានក្រុមការងារបានទៅដំឡើងបកគោផ្លើសូឡាញាតិទៅអ្នកក្នុងក្រុមការងារ Idol គឺគាត់ធ្វើចេញពីចិត្តហ្មងណាខ្ញុំឲ្យទាំងក្តៅហើយទាំងថ្ងៃទៀតគឺពួកគាត់ធ្វើដោយចិត្តចឹងណាអ្នកទាំងគ្នាហើយខ្ញុំមកនឹងចង់ជួយគេណាស់ប៉ុន្តែគេអត់ឲ្យជួយទេពួកអីកាន់តែជួយទៅកាន់តែយូរចឹងណាគេឲ្យយើងទៅឡើងចឹងគឺយើងមកជីកដីម្ដងខ្ញុំអត់នេះគឺខ្ញុំលោកម្នាក់ឯងហ្មងណាញេថាលេងហ្នឹងឯងឥឡូវហ្នឹងគឺយើងចាប់ដើមដាំបកគោហើយវ៉ាវអ្នកទាំងគ្នាលយខ្លាំងណាជីចង់ក្រោយចង់អរគុណទៅអធិជន Idol ដែលបានជួយគាំទ្រភាសា Idol រហូតមកដើម្បីឲ្យមានកម្មវិធីល្អៗបែបនេះហើយនេះគឺជារូបភាពតាមផ្លូវបន្ទាប់ពីយើងបានដល់ឡើងមកកោសូឡាហើយអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអ្នកគ្នាបាយបាយ